ยายมึงคลั่งไงเออกูละสวดกินมอมได้เอาได้ไงพร้อมไงมันยังไงลายกะโหลอะไรฮะฮะสีใบบ้านลายกะโหลเองអំសិនមានសិទ្ធិបងថាអឺពុកទៅយកគាត់ទេតាតែមិនមែនគូទៅបានអឺម៉ាស៊ីនវិញមែនទេហ្នឹងឯងក៏គាត់លេងមែនមែនទេហ៎គាត់ប្រាប់អញ្ចឹងហ៎ថាពេលហ្នឹងអឺពុកមកសួរគាត់ម្ដងហ្នឹងមិនអីអត់ច្បាស់ដែរមិញទៅហើយក៏អត់អត់ទៅបានទីមិញជូឆ្នាំគេផាក់គេរិះគុណតើមកម៉ែនេះខកខកថ្ងៃបាយយេតឹងវាយូរបងតឹងវាកណ្ដៅរអូនខែ7នោះមុនខ្ជុំ3ខែមែនទេត្រូវហើយខែ7នោះមកម៉ែ4ឈៀង5ឡើយចាប់ទៅយូរហ្នឹងចាប់ទៅចុះកម្មមុនមិនបានគេដេញវេលាការឲ្យការឲ្យដល់ចុងថ្ងៃ3ចឹងចុះពេលឥឡូវមិនក៏សពូអ្នកដេញវេលាការនិយាយទៅទូលហេតុនៃគេការខែហ្នឹងវាខ្លាំងតែរឿងខែភាសាគេឲ្យនេះមែនបាននិយាយដូចគ្នាចូលភាសាលោកចូលភាសាមែនទេចុងខែ3ហ្នឹងវាកក់ខែផងដៅអើយតាស៊ីសងនៅប៉ុនសំណាងទេអ្នកខ្លះខែ2មិនគួរភ្លៀងទៅភ្លៀងអ្នកខ្លះព្រាការខែ5របស់យើងដេញវេលាឃើញអត់ខែ5 20យកទីខែឈូងនេះរួមយើងអាតូនេះអញ្ចឹងតាអាគួរមកពុកចាក់ដីដែរលោកពុកចាក់ដីអែមស្រីមកពុកចាក់ដីនេះវាជួយគេខាយស្រះនេះស្រូវទីហ្នឹងហើយយើងធ្វើរបងគាត់ស្រះហ្នឹងណាពុករោអូនស្រះណាធ្វើរបងគាត់ស្រះឲ្យធ្វើពីរធ្វើពីរឲ្យដាំជឿនជឿនហ្នឹងដាំស្រីជឿនជឿនមកស្រះអីថាអាគុកងាប់ឡើទុកឯងប៉ាំងលើឯងដាំបន្លែអីថាស្រះកាយធំយ៉ាងទៀតហើយអាគូនឹងទៅមកកាយជ្រៅស្មើតិចទៅអានោះមកមកស្កាត់ឯងដឹងអី
Tương nâng tương nâng ưu ạ bôi lôi. Ạ bôi lôi nha. Mà sao bỏ cho ngựa bắn nga phụ này nhỉ. Bị lưu bị nga phụ thì chí. Chí Mamãe. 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 Mày chứ thầm ụt hứ, ụt ụt đọc mơn. Ờ, chăm sát hứ. Chăm khinh chặt chim con đông vì mất. À, trăm mơn hả, đọc mơn mùi nợ, à thiêng. Mamãe, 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 con tầm sen mau mình bị bật cắt à trong lùng trái à ủa chết thả bà con mà nó